បាទសួស្តីសូមស្វាគមន៍ចូលមកកាន់ channel របស់យើងខ្ញុំបាទនៅថ្ងៃនេះបាទខ្ញុំមកសូមលើកយកនៅមេរៀនមួយតទៅជាមួយនឹងការ animation បាទការ animation text នៅក្នុងកម្មវិធី Adobe After Effects CC 2015បាទចឹងអានេះគឺយើងមានមេរៀនមួយតទៅជាមួយនឹងការ animation text បែបនេះបាទចឹងអានេះខ្ញុំនឹងបង្ហាញជូនបងប្អូនតទៅជាមួយនឹងការធ្វើ animation text បែបហ្នឹងតោះឥឡូវចាប់ផ្ដើមដើម្បីកុំឲ្យខាត់ពេលបាទអញ្ចឹងគឺដំបូងឡើយគឺបងប្អូនត្រូវបង្កើត composition មួយមកចូលទៅ new composition បាទបងប្អូនដាក់ឈ្មោះ composition របស់បងប្អូនទៅអូខេចឹងខ្ញុំដាក់ថា logo test ហ្នឹងទៅមកហើយខ្ញុំចុចទៅលើពាក្យថា OK បាទបន្តមកគឺបងប្អូនត្រូវបង្កើត layer text មួយបាទចុច mouse ទៅដាំនៅទីនេះបាទហើយយកពាក្យថា new បន្តមកយកពាក្យថា text អូខេហើយគឺបងប្អូនសរសេរទៅសរសេរអក្សរមកបាទបាទចំពោះការសរសេរអក្សរវិញនៅក្នុងកម្មវិធី Adobe After Effects CC 2015នេះគឺយើងអាចសរសេរ Unicode បានលុះត្រាណាតែយើងសរសេរ Unicode ហ្នឹងនៅក្នុងកម្មវិធី Illustrator ឬមួយក៏នៅក្នុង Photoshop ហើយយើងធ្វើការ copy ចូលមកដាក់នៅខាងក្នុងហ្នឹងមកបាទដាក់ក្នុង Adobe After Effects យើងបាទយើងបដូរពណ៌សិនមកបាទអញ្ចឹងតោះតែយើង copy មកអញ្ចឹងហើយបានយើងអាចសរសេរវាបានណាសរសេរវាបានគ្រប់ដៃគ្រប់ជើងបាទអូខេកម្ពុជាអញ្ចឹងខ្ញុំសរសេរពាក្យថាកម្ពុជាបាទអញ្ចឹងខ្ញុំពង្រីក font វាបន្តិចបាទពង្រីក font វាបន្តិចមកខ្ញុំត្រូវវាដាក់កណ្ដាលតិចមកអូខេបាទបន្តមកគឺខ្ញុំ copy នេះមួយទៀតបង្កើត layer វាបាទអញ្ចឹងគឺយើង copy វាតែម្ដងដល់ចុច Ctrl D មកបាទហើយ double click លើវាទៅអូ sorry សំទោសយើងទាញវាទម្លាក់ចុះសិនបាទបន្តមកយើងទៅ save វាទៅព្រះរាជាណាចក្រអូយធំពេកអញ្ចឹងគឺខ្ញុំសូមបង្រួមវាតូចបន្តិចព្រះរាជាណាចក្រអាចឆរិយៈចូលជើងឆណាបាទព្រះរាជាណាចក្រអច្ឆរិយៈអូខេបាទអញ្ចឹងបន្តមកគឺយើងរៀបអក្សររបស់យើងបាទយើងរៀបទៅតាមអ្វីដែលយើងចង់បានអូខេយើងរៀបវាមកបាទបន្ទាប់ពីយើងរៀបហើយគឺយើងធ្វើការ animation វាសិនបាទយើងនឹងធ្វើការ animation បាទ animation បែបនេះគឺឲ្យប្រតិជាឲ្យកម្ពុជាហ្នឹងវាហោះវឹងមកបាទហោះវឹងមកបែបនេះណាអូខេអញ្ចឹងដើម្បីវាធ្វើបែបហ្នឹងអញ្ចឹងបាទយើងទាញអក្សរនេះដាក់ខាងក្រោមមកបាទអញ្ចឹងគឺយើងឈរនៅ layer របស់យើងនេះកម្ពុជាបាទបន្ទាប់មកគឺយើងចុចនេះបាទ Action Point នេះបាទយើងទាញអង្កត់ផ្ចិតរបស់ layer text របស់យើងនេះដាក់ឲ្យចំកណ្ដាលអូខេដាក់ឲ្យចំកណ្ដាលតែម្ដង
បើយើងមិនឲ្យចំកណ្ដាលទេពេលយើងធ្វើការ animation ទៅវាអាចនឹងអត់ស្អាតណាអាចនឹងអត់ស្អាតអូខេបន្តមកទៀតគឺយើងត្រូវធ្វើការបើក 3D បាទនេះសញ្ញារូប 3D បងប្អូនបាទបើកទៅលើសញ្ញា 3D នេះអូខេបន្ទាប់មកយើងចុចអក្សរ P មួយនៅលើ keyboard ដើម្បីឲ្យវាចេញ position បាទកន្លែងដែលយើងត្រូវធ្វើការ animation វាបាទបន្តមកគឺបងប្អូនត្រូវបើកនេះបាទអានេះគេហៅបើក keyframe របស់វាហ្នឹង temporary stopwatch អីចឹងឬក៏ toggle ABCD នេះមកតោះចឹងយើងមិនខ្វល់អង់គ្លេសវាទេចឹងយើងបើកវាមកចុចលើវាមកហើយយើងចុច control នៅលើ keyboard ឲ្យជាប់ហើយយើងចុចអាសញ្ញាព្រួញ arrow key របស់យើងនឹងខាងស្ដាំមកហើយយើងរាប់ចំនួន10 frame 1 2 3 4 5 6 7 8 9 10អូខេខ្ញុំចុចកន្លែងនេះបន្តិចដើម្បីវារីកមក10 frame ហើយយើងបើក key frame មួយទៀតពងអូខេបន្ទាប់មកយើងថយមក key frame ដើមរបស់យើងវិញណាបាទថយមក key frame ដើមរបស់យើងវិញហើយយើងធ្វើការទាញបាទកម្ពុជាឲ្យវាឡើងមកមុខមកអូខេឲ្យវាឡើងមកមុខមកបាទឲ្យវាឡើងមកផុតមកអូខេបាទចឹងយើងធ្វើការ play មើលបាទអញ្ចឹងអូខេបាទក៏ប៉ុន្តែវាអត់តស្អាតទេបាទវាហោះមកដូចជាឆ្កឹលរឹងមិនម្ដងទេអញ្ចឹងដើម្បីធ្វើឲ្យវាហោះមក smooth ស្អាតណាបងប្អូនគឺត្រូវបងប្អូនបើក blur វានេះណា enable motion blur អញ្ចឹងគឺបងប្អូនបើក enable motion blur មួយមកហើយយើងបើកត្រង់កន្លែងនេះមួយទៀតបាទអញ្ចឹងយើង play មើលម្ដងទៀតណាបាទអូខេវារៀងល្អមើលបន្តិចបាទក៏ប៉ុន្តែការហោះរបស់វាដូចជាអត់សូវ smooth ទៀតដោយសារតែវាហោះមកដូចយឺតបន្តិចអញ្ចឹងគឺបងប្អូនត្រូវបើកនៃ key frame របស់វានេះ select លើវាមកបាទហើយបងប្អូនចុច F9 នៅលើ keyboard អូខេចុច F9 នៅលើ keyboard មកឬក៏បងប្អូនមកស្ដាំលើវាបាទយកនេះkeyframe assistant នេះហើយបន្ទាប់មកយក easy is បាទ easy is បាទ easy is អញ្ចឹងយើងចាប់ផ្ដើម play មើលបាទណាណាវាហោះមកស្អាតណាឆ្វាច់អញ្ចឹងទៅអូខេអញ្ចឹងបន្ទាប់ពីវាបានហោះមកហើយអញ្ចឹងកម្ពុជារបស់យើងបានធ្វើការ animation វារួចហើយអញ្ចឹងយើង animation ព្រះរាជាណាចក្រអច្ឆរិយៈបែបនេះឲ្យវាចេញមកបែបនេះបាទអញ្ចឹងគឺយើងឈរទៅលើ layer ព្រះរាជាណាចក្រអច្ឆរិយៈហើយបន្ទាប់មកយើងចាប់ផ្ដើមទាញនេះណាបាទយើងទាញនេះមើលសិនឲ្យកម្ពុជាហ្នឹងវាធ្លាក់ដល់សិនបាទធ្លាក់ដល់ត្រឹមហ្នឹងអូខេអញ្ចឹងយើងទាញcoaster របស់យើងហ្នឹងដាក់ត្រឹមហ្នឹងមកបាទត្រឹមមកកម្ពុជាដែលវាធ្លាក់ចុះមកហ្នឹងបន្ទាប់មកគឺយើងឈរនៅលើព្រះរាជាណាចក្រអច្ឆរិយៈនេះហើយចុចទៅលើនេះបាទហើយយើងចូលទៅកន្លែងនេះ animate text animate នេះចុចលើវាមកហើយយើងយកពាក្យថា scale បាទយកពាក្យថា scale អូខេបន្ទាប់មកគឺបងប្អូនបើកត្រង់កន្លែងនេះណាបាទ range selector នេះ range selector ហើយបងប្អូន zoom កន្លែង scale នេះបាទបរិចតាមប៉ុណ្ណាដែលបងប្អូនចង់បានមកណាអូខេបន្ទាប់មកគឺបងប្អូនបើក key frame ត្រង់កន្លែងពាក្យថា start ហើយយើងចាប់ផ្ដើមកំណត់ frame របស់វាដែរដាក់បាន20ឬក៏30ចុះបាទ
1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 20 21 22 23 24 25 អូខេអញ្ចឹងខ្ញុំដាក់25បន្តមកគឺខ្ញុំបើក keyframe វាមួយទៀតហើយខ្ញុំថយវាមក keyframe ដើមអូខេអូ sorry យើងទៅ keyframe ខាងចុងរបស់វាវិញហើយយើងអស់ start របស់យើងនេះបាទអស់តាបាទអស់ឲ្យវាអស់ 100% ហ្នឹងមកអូខេបន្តមកគឺបងប្អូនត្រូវ animator 1 ហ្នឹង add ចុច add កន្លែងនេះហើយចុច property ហើយយកពាក្យថា opacity ណា opacity ធ្វើអញ្ចឹងបែបអីដើម្បីអីគឺធ្វើអញ្ចឹងដើម្បីនេះបំបត្តិអានេះណាពីព្រោះថាវាអត់បាត់អីគេវានៅជាប់ឆ្កឹងហើយมันវាចុះមកអញ្ចឹងគឺបងប្អូនត្រូវបន្ថែម opacity នឹងមកហើយយើងទាញវាបិទមកបាទអូខេអញ្ចឹងពេលយើង play វាទៅណាបាទវាចេញបែបហ្នឹងអូខេកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈបាទអូខេបាទបើសិនជាវាលឿនពេកគឺបងប្អូនមិនទាញ keyframe របស់វានឹងថយបន្តិចទៀតទៅដើម្បីវាយឺតបន្តិចទៅណាបាទហើយដើម្បីឲ្យវាស្អាតគឺបងប្អូនទៅបើកវាទៅ select ដូចគ្នាអញ្ចឹងបាទដើម្បីឲ្យវា animation របស់វារត់នឹងវា smooth ល្អគឺបងប្អូនទៅ select លើ keyframe ហ្នឹងទៅហើយយើងចុចមកស្ដាំលើវាមកយើងយកពាក្យអានេះហើយយើងយក easy នេះមកអូខេបន្តមកគឺ keyframe វានឹងរត់មក smooth មានន័យថាល្បឿនរបស់វាយ៉ាង smooth អូខេបាទអញ្ចឹងបន្តមកទៀតណាអញ្ចឹងការ animation របស់យើងព្រះកម្ពុជារាជាណាចក្រអច្ឆរិយៈបាទអញ្ចឹងយើងធ្វើឲ្យវាឡើងលើហើយមាន logo ចុះខាងក្រោមមួយណាអូខេអញ្ចឹងគឺយើងត្រូវធ្វើការ pre composition អក្សរ text របស់យើងនឹងសិនណាបាទអូខេអញ្ចឹងគឺខ្ញុំសូមធ្វើការ pre composition អញ្ចឹងគឺយើង select ទៅលើ layer text របស់យើងទាំងពីរហ្នឹងមកហើយយើងមកស្ដាំយើងយកពាក្យថា pre composition មានន័យថាចងវាឲ្យទៅជា composition មួយបាទអញ្ចឹងខ្ញុំដាក់ថា text layer មកបាទហើយយើងយកពាក្យថា move all នេះមកហើយអូខេបាទអញ្ចឹង text របស់យើងហ្នឹងគឺយើងបានចងវាទៅជា layer ជា composition មួយហើយណាអូខេអញ្ចឹងគឺយើងចាប់ដើមយក logo របស់យើងមកបាទដាក់ពីក្រោមវានឹងទៅអូខេបន្តមកគឺយើងត្រូវ pre compose layer របស់យើងមួយបាទមកស្ដាំមក pre composition បាទអញ្ចឹងយើងដាក់ថា logo pre compose យ៉ាងទៅណាបាទហើយអូខេអូខេបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើការ animation វាទៀតបាទអញ្ចឹងយើងនៅពេលដែលអក្សរវារត់អស់អញ្ចេះយើងនឹងធ្វើឲ្យអក្សរហ្នឹងវារំកិលឡើងទៅលើបន្តិចបាទអញ្ចឹងគឺយើងឈរនៅលើ layer text text layer របស់យើងនេះហើយយើងចុចអក្សរ P នៅលើ keyboard មួយមកបាទអញ្ចឹងយើងបើក keyframe របស់វាហើយយើងដើរទៅមុខចំនួន5 frame 1 2 3 4 5អូខេ5 frame មកបាទហើយយើងបើក keyframe វាហើយយើងទាញវាឡើងទៅលើបន្តិចអញ្ចឹងមកអូខេណាបាទអញ្ចឹងយើងមើល1 2 3 4 5លោតឆ្វោកណាឡើងទៅឆ្វោកអូខេអញ្ចឹងយើងធ្វើដូចគ្នាបើកបាទ select លើវាយ៉ាងមកហើយយកនេះបាទ easy ដើម្បីឲ្យ animation វារឿង smooth បន្តិចអូខេណាអូខេបន្តមកទៀតគឺយើងត្រូវធ្វើការ animation logo របស់យើងបាទនេះ
បាទអញ្ចឹងគឺបងប្អូន double click ទៅលើអា logo របស់យើងហ្នឹង pre-composition logo ហ្នឹងមកអូខេអញ្ចឹងយើងបើក position របស់វាដូចគ្នាចុចអក្សរ P នៅលើ keyboard មកឈរនៅលើ layer របស់វាហើយចុចនៅលើ P អក្សរលើ keyboard បាទបន្ទាប់មកយើងដើរចំនួន5 frame ដូចគ្នា1 2 3 4 5បាទ5 frame ដូចគ្នាហើយយើងបើកវាមកបន្ទាប់មកយើងទាញវាចុះបន្តិចអូខេហើយយើងមកចុចមើលនៅក្នុងនេះ composition របស់យើងនេះវិញតើវាធ្លាក់មកស្មើហ្នឹងបាទអញ្ចឹងវាអត់តន់ទេយើងត្រូវតម្លាក់វាបន្តិចទៀតវាមានន័យថាវានៅបាំងកន្លែងអក្សរនេះអញ្ចឹងយើងចូលមកឡើងនេះវិញយើងតម្លាក់វាមកបន្តិចទៀតបាទហើយមកមើលខាងនេះអូខេធ្លាក់ប៉ុណ្ណឹងបានហ៎បាទអញ្ចឹងយើង play មើលបាទបាទបន្តមកទៀតបាទបន្តពីបងប្អូនធ្វើបែបនេះបានហើយអញ្ចឹងគឺយើងត្រូវម៉ាស់ layer Google layer logo របស់យើងនេះណាម៉ាស់អីម៉ាស់ដើម្បីកុំឲ្យវាឃើញអានេះណាកុំឲ្យវាឃើញហ្នឹងអញ្ចឹងយើងទាញវាចុះមកក្រោមអស់មកប៉ុណ្ណឹងទៅយើងចូលទៅកន្លែងនេះហើយយើងឈរនៅលើ layer របស់យើងមកហើយយើងគូបាទគូយកតែមកបន្លោះបាល់នឹងបានហើយណាអូខេប៉ុណ្ណឹងមកឥឡូវយើងទាញមើលណាក៏ប៉ុន្តែយើងឃើញថាពេលដែលយើងម៉ាស់ទៅវានៅតែនេះបន្តិចទៀតអញ្ចឹងគឺយើងត្រូវនេះបាទ animation mask ហ្នឹង animation mask អូខេឥឡូវខ្ញុំទាញ mask សិនខ្ញុំទាញ mask ឲ្យវាផុតប៉ុណ្នេះអូខេបាទបន្ទាប់មកគឺយើងអស់អានេះមើលសិនអូខេយើងដាក់ coaster យើងត្រឹមនេះហើយយើងបើក mask pack នេះហើយយើងដើរ5 frame ដូចគ្នា1 2 3 4 5បាទហើយយើងទាញអានេះឡើងទៅលើឲ្យឃើញបាល់បាទកុំឲ្យវាបាត់អូខេប៉ុណ្ណាបាទអូដូចជានៅឃើញបាល់មកតិចទៀតជាបំបងឲ្យផុតមកអូខេបាទចឹងរួចរាល់បាទនេះគឺជាការធ្វើការ animation បាទ animation អក្សរ text របស់យើងណាបាទអូខេអញ្ចឹងមេរៀនហ្នឹងគឺខ្ញុំចង់មានប្រាប់ប៉ុណ្ណឹងបាទតកតងជាមួយនឹងការ animation text ហ្នឹងបាទអញ្ចឹងនៅមេរៀនក្រោយៗទៀតគឺខ្ញុំនឹងធ្វើមេរៀនបង្រៀនបងប្អូនបន្តទៀតបាទអរគុណច្រើនបាទសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាបន្តទៀតបាទហើយក៏សូមខន្តីអភ័យទោសចំពោះកំហុសខុសឆ្គងការនិយាយស្ដីឬមួយក៏ពាក្យពេចន៍ត្រង់កន្លែងណាមួយបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ